ពីនេះមកពូកបោកបោក
ាត់តាមរបស់ខ្ញុំដើម្បីព្រះអាចារ្យបងបងនេះថាសម្ដែងតែរបស់គ្រានោះបាទបងយល់អត់ដំណាក់តាំងរបស់សំណាងដែលត្រូវទៅត្រង់ជើងក្រោមនេះអូយពីនោះដែរមកជួយជួយចូលរបស់ឆ្នាំតើដំណាក់កាលទៅពីនេះតាមរៀបណែទៅយ៉ាងណាបាទបានតាំងនេះបានពីណាដល់ការជួយពីនេះបានបាទដំណាក់តៃមួយមួយក៏ដាក់ទៅចូលមកអត់ល្អបាទមកជួយថាអូយបាទអត់ជួយបានទេជួយអូយWe'll be right back.
មើលរំអបអរសាទរដល់ក្រុមទាំងពីររបស់យើងនៅខាងក្រៅក្រុមនេះតោះសុំមេមាតាជិះបកគងក្រុមលោកសំណាក់ទទួលបានជ័យជំនះ